ថ្ងៃនេះយើងជជែកពីដំណើរទស្សនកិច្ចដ៏កម្របំផុតរបស់រដ្ឋមន្ត្រីអាមេរិក ទៅไต้หวันដែលយើងមានបទអន្តរការគំពីហេនឧត្តមជំរាបសួរឧត្តមបាទជំរាបសួរសុផាន់ឧត្តមទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីសុខាភិបាលអាមេរិកនៅไต้หวันនេះគឺផ្ដោតសំខាន់ពីការលើកសរសើរไต้หวันដែលបានចាត់ចែងបានយ៉ាងល្អក្នុងការទប់ស្កាត់មេរោគកូវីដ-19 ក៏ប៉ុន្តែទស្សនកិច្ចនេះបានធ្វើឲ្យចិនក្តៅក្រហាយជាខ្លាំងណាស់ដំសព្វ័នចិនមិនសប្បាយចិត្តនឹងខឹងច្រឡោតគឺជាការធម្មតាទេពីព្រោះសម្រាប់ចិនតៃវ៉ាន់គឺជាទឹកដីរបស់ខ្លួនជាខេត្តរបស់ខ្លួនតាំងតែសិទ្ធិដាមុនពេលដែលលោករដ្ឋមន្ត្រីអាមេរិកទៅជន់ទឹកដីតៃវ៉ាន់នៅថ្ងៃអាទិត្យម្សិលមិញម្ល៉េះដែលចិនបានថ្កោលទោសអាមេរិកនិងព្រមមានឲ្យលុបចោលដំណើរទស្សនកិច្ចនេះ ហើយបានដាស់តឿនទៀតថាទស្សនកិច្នេះវាបង្កការគំរាមកំហែងទៅដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់នៅថ្ងៃច័ន្ទនេះទៀតនៅមុនពេលបន្តិចនៃជំនួបពិភាក្សាគ្នារវាងរដ្ឋមន្ត្រីអាមេរិកនិងប្រធានាធិបតីស្រីតៃវ៉ាន់ឆៃអ៊ីនវិនគឺចិនបានបញ្ជូនយន្តហោះប្រដេញជាច្រើនគ្រឿងទៅហោះក្បែរព្រំដែនទឹករវាងចិននិងតៃវ៉ាន់នេះបើតាមព័ត៌មានពីក្រុមយោធាតៃវ៉ាន់ដែលបានប្រាប់អ្នកកាសែត AFP និងអាស៊ីផាន់ ចាអតុបីជានៅក្រោមកំហឹងរបស់ចិនយ៉ាងណាក្តីក៏រដ្ឋមន្ត្រីអាមេរិកនិងប្រធានាធិបតីតៃវ៉ាន់នៅទីបំផុតនៅតែអាចជជែកពិភាក្សាគ្នាបានយ៉ាងល្អអូកល្អអឿនដែរអាមេរិកបានកោតសរសើរតៃវ៉ាន់ជាខ្លាំងចំពោះចំណាត់ការទប់ស្កាត់កូវីដហើយតៃវ៉ាន់វិញក៏អរគុណសម្បំណាស់ដែរចំពោះការគាំទ្ររបស់អាមេរិកនោះ សព្វ័នអាមេរិកកោតសរសើរតៃវ៉ាន់ចំពោះចំណាត់ការទប់ស្កាត់កូវីដពីព្រោះថាតាមរយៈរបាយការណ៍ផ្លូវការនៅក្នុងចំណោមប្រជាជនតៃវ៉ាន់ប្រមាណជាជាង20លាននាក់គឺតៃវ៉ាន់មានអ្នកឆ្លងកូវីដ-19តិចជាង600ករណីហើយមានអ្នកស្លាប់តែ7នាក់តែប៉ុណ្ណោះសម្រាប់អាមេរិកតៃវ៉ាន់គឺបានចាត់ចែងចំណាត់ការធ្វើចំណាត់ការទប់ស្កាត់មេរោគនឹងបានយ៉ាងមានប្រសិទ្ធភាពហើយស្ទើរតែល្អជាងគេផងនៅលើពិភពលោកបើទោះបីជាតៃវ
ដែលបានចូលរួមក្នុងសកម្មភាពនេះគឺស្ដែងឲ្យឃើញពីភាពបើកចំហពីដំណើរភាពនិងមានប្រជាធិបតេយ្យពិតប្រាកដនៅក្នុងសង្គមនិងវប្បធម៌តៃវ៉ាន់ចំណែកប្រធានាធិបតីស្រីតៃវ៉ាន់វិញលោកស្រីឆៃអ៊ីនវ៉ែនអគុណអាមេរិកជាថ្មីដែលអាមេរិកបានគ្រប់គ្រងបែបភាពតៃវ៉ាន់ជាអ្នកសង្កេតការណ៍នៅក្នុងអង្គការសុខភាពពិភពលោក បាទទោះបីជាបេក្ខភាពនេះត្រូវប្រទេសចិនច្រានចោលក៏ដោយចុះយើងគួររំលឹកមិត្តអ្នកស្ដាប់ថាកាលពីខែឧសភាកន្លងទៅនៅក្រុងហ្សឺណែវប្រទេសស្វីសអង្គការសុខភាពពិភពលោកនឹងបានរៀបចំកិច្ចប្រជុំមួយស្ដីពីបេក្ខភាពតៃវ៉ាន់ជាអ្នកសង្កេតការណ៍ក៏ប៉ុន្តែរឿងនេះគឺត្រូវចិនបដិសេធយ៉ាងដាច់អហង្ការមែនទែន នៅថ្ងៃច័ន្ទនេះលោកស្រីឆៃអ៊ីនវ៉ែនបានរំលឹករិះគន់ចិនថាមិនគួរយកទស្សនៈនយោបាយទៅលីឡំជាមួយនឹងរឿងសុខភាពសាធារណៈសោះហើយលោកស្រីសោកស្ដាយយ៉ាងខ្លាំងមែនទែនចំពោះការបដិសេធរបស់ចិនដែលមិនព្រមឲ្យតៃវ៉ាន់ចូលជាសមាជិករបស់អង្គការសុខភាពពិភពលោកទោះបីយ៉ាងណាក៏ដោយចុះសុភ័ណសហរដ្ឋអាមេរិកនៅតែគ្រប់គ្រងខាងតៃវ៉ាន់ជានិច្ចចំពោះមុខអ្នកកាសែតនៅក្នុងជំនួបរវាងប្រធានាធិបតីតៃវ៉ាន់លោ
ប្រជាធិបតេយ្យសេរីភាពជួយដូរពាណិជ្ជកម្មនិងសិទ្ធិសេរីភាព លោក Alex Azar ក៏បានពំនាំពាក្យនាំសារពីរដ្ឋបាលក្រុងវ៉ាស៊ីនតោន ដែលលោកចង់លើកឡើងសង្កត់ជាថ្មីនៅគ្រានេះ គឺពីកិច្ចសហការទ្វេភាគីរវាងតៃវ៉ាន់និងអាមេរិក មានភាពស៊ីជម្រៅគ្រប់ជ្រុងជ្រោយទៅលើគ្រប់ទិដ្ឋភាពមិនថាផ្នែកសន្តិសុខឬក៏សុខាភិបាលនោះទេសុផាន់ ចៅឧត្តមកាប់បញ្ជូនរដ្ឋមន្ត្រីអាមេរិកទៅកាន់តៃវ៉ាន់ច្បាស់ណាស់ជាការបញ្ឆេះកំហឹងចិនជាមិនរួចតែវាស្ថិតនៅក្នុងកាតិសៈមួយពិសេស ទោះជាយ៉ាងនេះក៏ដោយបើតាមអ្នកវិភាគនិងអ្នកជំនាញគេយល់ថាអាមេរិកក៏មិនចង់ដើររំលងបន្ទាត់ក្រហមដែលគូសដោយចិនពេកាំងដែរហើយរឿងហ្នឹងវាយ៉ាងម៉េចទៅវិញទៅឧត្តម ជាការពិតសុភ័ណ្ឌការបញ្ជូនរដ្ឋមន្ត្រីអាមេរិកទៅតៃប៉េគឺសអឲ្យឃើញថាអាមេរិក បានចូលក្បែរគៀកកិតបំផុតទៅនឹងបន្ទាត់ក្រហមដែលចិនកំណត់ខណ្ឌ
បន្ទាប់ក៏ហមនេះគឺចិនហាមដាច់ខាតថាគ្មានត្រូវបញ្ជូនទីប្រឹក្សាសន្តិសុខឬក៏រដ្ឋមន្ត្រីទទួលបន្ទុកសន្តិសុខឬក៏ការពារជាតិរបស់អាមេរិកនឹងទៅតៃវ៉ាន់នោះទេជាក់ស្ដែងនៅពេលកន្លងមកអាមេរិកក៏បានគោរពលក្ខខណ្ឌនេះដែរប្រមាណជាតែ 40 ឆ្នាំចុងក្រោយនឹងគឺតាំងតែពីពេលអាមេរិកកាន់ទទួលស្គាល់គោលនយោបាយចិនតែមួយមកគឺជាផ្លូវការពុំមានដំណើរទស្សនកិច្ចថ្នាក់រដ្ឋមន្ត្រីការពារជាតិ ទៅតៃប៉េនោះឡើយការពីអំឡុងឆ្នាំ1946កែសិបគឺមានមន្ត្រីថ្នាក់ជាន់ខ្ពស់អាមេរិកខាងពាណិជ្ជកម្មបានចុះទៅតៃវ៉ាន់ជាច្រើនលើកច្រើនសារបង្កជាក្តីតានតឹងភាពតានតឹងខ្លាំងបន្តិចដែរនៅឆ្នាំ2014គឺមានត្រឹមតែទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់និងអ្នកជំនាញខាងបរិស្ថានអាកាសធាតុតែប៉ុណ្ណោះ នៅពេលនេះស្ថិតនៅក្នុងដំណាក់កាលដែលពិភពលោកជួបគ្រោះភ័យខាងមេរោគូវីដ-19ការបញ្ជូនរដ្ឋមន្ត្រីសុខាភិបាលអាមេរិកទៅតៃវ៉ាន់គឺបង្ហាញឲ្យឃើញរូបភាពផ្សេងអាចថានៅក្នុងបរិបទនៃការរៀនសូត្រពីគ្នាទៅវិញទៅមកពីចំណាត់ការដែលតៃវ៉ាន់ទប់ស្កាត់កូវីដ-19នោះបានល្អចាត់ចែងយ៉ាងមានប្រសិទ្ធភាព ក៏ប៉ុន្តែនៅក្នុងការបញ្ជូនមន្ត្រីរំដាប់ថ្នាក់ដល់ទៅរដ្ឋមន្ត្រីការពារជាតិទៅតៃវ៉ាន់នេះគឺវាចំពេលដែលចិននិងអាមេរិកនឹងកំពុងតែមានភាពតានតឹងគ្នាយ៉ាងសម្បើមដោយសពថ្ងៃហើយវាគឺជាការបង្ហាញចេតនាបង្កហេតុមួយគឺវាដូចជាការយកដៃនឹងទៅចាក់ភ្នែកចិនអញ្ចឹងដែរ